ទូទៅនេះអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំពិតជាសប្បាយរីករាយមែនទែនដោយសារតែខ្ញុំបានទទួលនៅប្រអប់កាដូសម្ងាត់មួយពីតូតាល់ស្ថានីយ៍ប្រេងឥន្ធនៈតូតាល់គឺមានឈ្មោះជាយូរឆ្នាំមកហើយនៅក្នុងការផ្គត់ផ្គង់ប្រេងឥន្ធនៈដែលមានគុណភាពដល់ប្រជាជនកម្ពុជាអញ្ចឹងថ្ងៃនេះលោកគ្រូលឹបនិងបង្រៀនបងប្អូនទាំងអស់គ្នានៅមេរៀនដែលយើងនឹងសិក្សាអំពីប្រភពនៃថាមពលសំខាន់បំផុតរបស់រថយន្តគឺប្រេងឆ